តើអ្នកដឹងទេថាមីកញ្ចប់ដំបូងគេបង្អស់នៅក្នុងពិភពលោកមិនមែនផលិតមកពីចិនឬកូរ៉េទេតែផលិតដំបូងឡើងគឺនៅក្នុងប្រទេសជប៉ុនដោយលោក Momofuku Ando បានបង្កើតមីកញ្ចប់ដំបូងឡើងនៅក្នុងឆ្នាំ1958ហើយនៅក្នុងឆ្នាំ1971គាត់បានកែច្នៃបង្កើតមីប្រភេទជាកំប៉ុងម្ដងដែលអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំដោយគាត់បានជឿថាពិភពលោកនឹងមានសុវត្ថិភាពនៅពេលដែលមនុស្សគ្រប់គ្នាមានអាហារញ៉ាំគ្រប់គ្រាន់នៅក្នុងសង្គ្រាមលោកលើកទី2ប្រទេសជប៉ុនបានជួបគ្រោះទុរភិក្សដោយសារការទម្លាក់គ្រាប់បែកនុយក្លេអ៊ែរនៅទីក្រុង Nagasaki និង Hiroshimaប្រជាជនបានរស់នៅក្នុងភាពអត់ឃ្លានហើយស្បៀងដែលរាជរដ្ឋាភិបាលប្រទេសជប៉ុនក៏ដូចជាមនុស្សធម៌ជំវិញពិភពលោកដែលបានផ្ដល់ជំនួយទៅកាន់ប្រជាជនជប៉ុនដែលកំពុងតែជួបនៅរងគ្រោះទុរភិក្សនោះគឺជាស្បៀងដែលត្រូវចម្អិនមិនអាចរក្សាទុកបានយូរឡើយវាផ្ដល់ផលលំបាកយ៉ាងខ្លាំងសម្រាប់ប្រជាជនដែលរងគ្រោះដោយសារសង្គ្រាមលោកលើកទី2ទើបលោក Momofuku បានច្នៃបង្កើតឡើងនៅអាហារដែលទុកបានយូរនិងងាយស្រួលចម្អិនដោយគ្រាន់តែហែកកញ្ចប់ហើយឆុងទឹកក្តៅនឹងអាចញ៉ាំបានភ្លាមៗការច្នៃប្រឌិតរបស់លោកមួយនេះបានជួយមនុស្សរាប់លាននាក់ឲ្យរួចផុតពីភាពអត់ឃ្លានហើយបណ្ដាប្រទេសជុំវិញពិភពលោកក៏បានផលិតមីតាមប្រទេសជប៉ុនដើម្បីផ្ដល់នូវភាពងាយស្រួលក្នុងការទុកដាក់និងងាយស្រួលចម្អិននិងរក្សាទុកបានយូរហើយមកដល់បច្ចុប្បន្នក៏ជាអាហារមួយដែលពេញនិយមសម្រាប់មនុស្សទូទាំងពិភពលោកទាំងមូល